ខ្ញុំមកប្រាំមកបងប្អូនបាទមកប្រាំមកងាយបាទថ្ងៃនេះខ្ញុំចង់ជីកធ្វើដំណើរក្នុងក្រុងបាត់ដំបងបាទសូមទស្សនាមកខ្ញុំទាំងអស់គ្នាបាទ
bàn cứ chụp lại là ê bằng phôn mà. Bạp lại là ê bà. Mà nó cứ chếp xa nát bằng cố, xa nát. Bà lại chúng ta bốc kết bà. Bà này cứ chia phần lịch bay bằng ổn ạ, phần lịch bay. Thank you.
ងប្អូនអានេះគឺជាវត្តដំរីសបងប្អូនបាទវត្តដំរីសបងប្អូនបាទចូលមកកន្លែងនេះកាលពីមុនជាគុកជាពន្ធនាគារកន្លែងនេះបាទតែផ្សារទំនើបឥឡូវធ្វើផ្សារទំនើបហើយបាទកន្លែងមុនកាលមុនកន្លែងនេះជាពន្ធនាគារខេត្តបាត់ដំបងកាលពីសង្គមណាជាគុកបាទជាគុកតែឡើយគេយកគុកឥឡូវគេទៅដាក់នៅឆ្ងាយក្រុងហើយគេធ្វើផ្សារទំនើបនេះវិញបាទបាទគុកនេះមានទីតាំងនៅផ្លូវលេខ3បងប្អូនផ្លូវលេខ3ទៅនៅក្រៅអាកិសនីបាទនេះគឺជារបងអគិសនីខេត្តបាត់ដំបងបាទបាទអញ្ចឹងវីដេអូខ្ញុំចាប់ប៉ុណ្្នឹងហើយបងប្អូនបាទបាទអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំមកតាំងពីដើមរហូតដល់ចប់បាទក៏មានការខុសឆ្គងហើយសូមបងប្អូនខមមិនឲ្យខ្ញុំដឹងផងបាទអរគុណមកពីរ៉ាសូមអរគុណសូមជម្រាបលាបាទ